សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមាន challenge មួយមកដល់រកអ្នកដែលគេមានគូហើយយើងសួរគេពីចំណារអារម្មណ៍ពីដៃគូរបស់គេថាដៃគូគេជួយចិត្តញ៉ាំអីហើយជួយចិត្តធ្វើអីអញ្ចឹងតោះឥឡូវនេះយើងឃើញនេះរបស់យើងឯនោះនៅខាងក្រោយយើងនេះOK អញ្ចឹងមកឥឡូវហ្នឹងតោះទៅមួយខ្ញុំដៃអូនទាំងពីរ អ่า អមឥឡូវហ្នឹងបងមាន challenge មួយហើយបងចង់សួរអូនទាំងពីរឥឡូវហ្នឹងអូនទាំងពីរនេះត្រូវជាអីនឹងគ្នា សង្សារ សង្សារ OK អញ្ចឹងឥឡូវហ្នឹងបងចង់សួរពីច្រាប់អារម្មណ៍របស់អូនថាពេលដែលដៃគូរបស់អូននេះសង្សាររបស់អូនត្រូវអត់ បាទ ហ្នឹងហើយបងចង់សួរថាពេលដែលគាត់ខឹងពេលដែលគាត់ងងអីចឹងអូនលងគាត់បែបម៉េច អាវិញកន្លែងនេះស្ទាយលេងចេញ អើនេះតកគ្នាឆ្លើយអត់ចេញមកនិយាយនិយាយទៅយើងដូចថាពេលដែលគាត់ខឹងពេលដែលគាត់មួម៉ៅអីចឹងយើងមានយើងធ្វើវិធីសាស្ត្របែបម៉េចដើម្បីលួងគាត់ណាអូនឯងគួរធ្វើម៉េចដើម្បីឲ្យគាត់បាត់ខឹងណា ញ៉ាំគាត់ថែម អូអ្នកទាំងអស់គ្នានិយាយរួមទៅនេះអត់មានជួយលួងទេគឺថាញាស់ថែមតែម្ដងទេទាំងអស់គ្នាចឹងមកសម្រាប់វីដេអូហ្នឹងមកបងបងណាខ្លះដែលគាត់ជួយចិត្តងងក់ឲ្យសង្សារឬថាងងក់ចង់ឲ្យសង្សារលួងប៉ុន្តែសង្សារក៏អត់ចេះលួងតែគាត់ធ្វើបែបណាកុំកុំភ្លេច comment នៅខាងក្រោមអ្នកទាំងអស់គ្នាអរគុណច្រើន bye bye.